ក៏ថ្ងៃនេះខ្ញុំនាំបងប្អូនមកជីចង្រិតបាទបងប្អូនណាធ្លាប់ជីចង្រិតខ្លះឥឡូវបងប្រុសខ្ញុំក៏ប៉ុន្តែកំពុងតែជីហើយបណ្ដៃដឹងបានបានទេព្រោះពេលខ្លះវាមានតែរំលឹកប្រេងយើងមានតែរំចងក្រោយជីចង់ដាច់ខ្យល់អត់មានឃើញវាទេបានហើយបានហើយបានហើយនេះនេះនេះបានហើយមកបំពើងឯងតែប៉ុណ្េះទុំធុំល្អនេះប៉ុនប៉ុណ្ណាណៃចាំប៉ុនមេដាយឯងនេះយើងបំពើងធ្វើម្ហូបរួចជាស្រាច់មកញ៉ាំទាំងអស់គ្នាបងប្អូន